កូដលេខ541ដែលតម្លៃគឺត្រឹមតែ7លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាម៉ាស៊ីននៅសនំស៊ីនតែម្ដងបងបងជំរាបសួរសួស្តីទៅដល់ពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាដែលតែងតែគាំទ្រជាមួយនឹងហាងហុកលីមីខ្ញុំមកមកទាំងគ្នាសម្រាប់នៅក្នុងថ្ងៃនេះដែរគឺយើងមានជាប្រភេទម៉ាស៊ីនសទ្ធី15សេកាឡាជាប្រភេទសទ្ធី Plus ស៊េរីថ្មីថងដែកដែលមានលេខកូដលេខ541ដែលតម្លៃគឺត្រឹមតែ7លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាម៉ាស៊ីននៅសនំស៊ីនតែម្ដងបងបងអញ្ចឹងបើសិនជាបងបងអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទម៉ាស៊ីន RT 15សេកាឡាបងបងអាចយកជាមួយនឹងឈុតនេះបានបងបងចំពោះប្រភេទម៉ាស៊ីននេះដែរគឺនៅសនំស្អាតតែម្ដងបងបងអាចមើលជាមួយនឹងភិនភាគនៃអវ៉ាន់ដូចនៅក្នុងវីដេអូនេះបានបងបងតាគ្នាអញ្ចឹងបើសិនជាបងបងដែលគាត់មានតម្រូវការចង់បានជាប្រភេទអវ៉ាន់មួយទឹកដែលនៅស្អាតស្អាតបងបងអាចយកជាមួយនឹងឈុតនេះបានបងបងហើយតម្លៃវិញគឺត្រឹមតែ7លានស្ដើងតែប៉ុណ្ណោះបងបងតាគ្នាអញ្ចឹងបើសិនជាបងបងចង់មើលរូបភាពលម្អិតឬមួយក៏ចង់ស្ដាប់សំឡេងនៃម៉ាស៊ីននេះបងបងអាចធ្វើការ chat ចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខាប់បាត់ដំបងក៏បានដែរបងប្អូនទាំងគ្នាខាងយើងនឹងផ្ញើជារូបភាពលម្អិតហើយនឹងសំឡេងអវ៉ាន់ជូនដល់បងប្អូនអតិថិជនទាំងអស់គ្នាតែម្ដងអញ្ចឹងបើសិនជាបងបងត្រូវការជាប្រភេទម៉ាស៊ីនសទ្ធី15សេកាឡាជាប្រភេទសទ្ធី Plus ស៊េរីថ្មីដែលមានលេខកូដលេខ541តម្លៃ7លានស្ដើងបងបងអាចយកជាមួយនឹងឈុតនេះបានបងប្អូនទាំងគ្នាហើយចំពោះទាំងប្រភេទប៉ុងទាំងប្រភេទម៉ាស៊ីនគឺនៅស្អាតដូចគ្នាបងបងអញ្ចឹងបើសិនជាបងបងត្រូវការអាចធ្វើការតំណតំណងមកកាន់ហាងហុកលីមខ្ញុំបានបងប្អូនទាំងគ្នាហើយបើសិនជាបងបងចង់បានជាប្រភេទអវ៉ាន់ថ្មីឬមួយក៏អវ៉ាន់មួយទឹកបងបងអាចរកទិញបាននៅហាងហុកលីមខ្ញុំទាំងពីរសាខាទាំងសាខាខេត្តបាត់ដំបងហើយនិងសាខាស្រុកមោរិស័យបងបងទាំងគ្នាសម្រាប់សាខានៅខាងខេត្តបាត់ដំបងគឺនៅជិតនឹងរង្វង់មូលនីរំសាយសក់ហើយនៅខាងស្រុកមោរិស័យគឺនៅទល់មុខជាមួយនឹងរោងម៉ាស៊ីនតុងភាពតែម្ដងបងបងហើយចំពោះឈុតនេះគឺមានលេខកូដលេខ541តម្លៃគឺត្រឹមតែ7លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាដែលគាត់មានតម្រូវការចង់បានជាប្រភេទម៉ាស៊ីនសទ្ធី15សេកាឡាជាប្រភេទសទ្ធី Plus ម៉ាស៊ីននៅសនំស៊ីនបងបងអាចយកជាមួយនឹងប្រភេទនេះបានបងប្អូនទាំងគ្នាដែលមានលេខកូដលេខ541តម្លៃគឺត្រឹមតែ7លានស្ដើងតែប៉ុណ្ណោះបងប្អូនទាំងគ្នាហើយអ្វីដែលកាន់តែពិសេសបើសិនជាបងបងអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនមួយទឹកយកម៉ាស៊ីនថ្មីឬមួយក៏ម៉ាស៊ីនមួយទឹកយកម៉ាស៊ីនមួយទឹកពីខាងហាងហុកលីមួយខ្ញុំផ្ទាល់ក៏បានដែរបងប្អូនទាំងគ្នាខាងយើងមានទៅតាមតម្លៃទៅតាមជំរើសដាក់ស្រាប់បងបងងាយស្រួលនៅក្នុងការជ្រើសរើសចឹងបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងបងអញ្ជើញមកដល់ទីតាំងហាងរបស់យើងផ្ទាល់ក៏បានឬមួយក៏អាចតំណតំណងតាមរយៈលេខទូរស័ព្ទដែលយើងបានដាក់ខាងលើវីដេអូនេះ។